Steve Jobs trâu ban kê score chỉ tu tới tha chỉ nẹ đại miền cùng đất này bờ đất của bùa miền chạy khổ với say quen chứ ngày khang phần lật tập phòl và chạy với chìa nâng miền phiêu vây chá lát khang cách ca chùm nùi có bần tay nơi khăn nông bê chứ mùi khăn nền nụ nơi khăn nông krom hồn Apple lô có trâu ban kê score phòng đại thả chỉ mùi nụ đại miền át tạ chứ rắc chấm lại bị bạc nâng thua ca chứ mùi ban dây pi cùng rong rachana palatapal robot krom hôn street job tay tay chong krup krong kịch ca krup sop bài giang tiền o tăng pi đam ra hốt đó job tăng pi bạch chai vị chia rụp riêng palatapal ra hốt tự đo bò đài trời liếp a kia rong chạc rưu có khlang stop palatapal tăng bớt cô cùng nất chong krup krong krup sop bài giang nơi khôn ông đây mình ai qua chân lọ bài bản này trước ban chân lọ bình chăng ai khơi phòng đại thả tam rồi dạ phần lật tập hòa rộp bò Apple đại phía chân trước ban rất bật mình ai bẹp bọn chỉ môi nâng phần lật tập hòa rộp bò cụm hồn xếng đại cam bị thi rư software rộp bò Apple mình trước ban bắt đầu ở nhà ban chai chai từ ai cụm hồn xếng ban pra lời chùm nay ai hardware robot Apple ក៏មិនត្រូវបានបើកចំហឲ្យទូលំទូលាយសម្រាប់ការប្រើប្រាស់ software ពីក្រុមហ៊ុនផ្សេងនោះផងដែរលើសពីនេះទៅទៀតនៅក្នុងតំណែងតំណងជាមួយនឹងឋានៈដឹកនាំក្រុមហ៊ុនក៏ដូចជាកូនចៅ Steve Jobs ត្រូវបានគេស្គាល់ថាជាមនុស្សដែលមិនចេះនិយាយលើកទឹកចិត្តសរសើរឬក៏ទទួលស្គាល់ស្នាដៃគេនៅពេលដែលគេធ្វើការល្អផ្ទុយទៅវិញនៅពេលដែលគេធ្វើអ្វីមិនត្រូវចិត្តគឺរិះគន់បន្ទោសបង្អាប់ដោយមិនសំចៃមាត់ហើយពិសេសជាងនេះទៅទៀតគឺបន្ទោសបង្អាប់នៅចំពោះមុខគេឯងគ្រប់គ្នាតែម្ដងទាំងនេះតែងតែបង្កើតឲ្យមានជាបញ្ហាតានតឹងជារឿយៗនៅក្នុងក្រុមហ៊ុនតែពីដំបូងគេនាំគ្នាធ្វើមិនដឹងមិនលឺមិនសូវខ្វល់ខ្វាយពីអត្តចរិតរបស់ Steve Jobs គឺដោយសារតែអ្វីដែលលោកធ្វើគឺតែងតែទទួលជោគជ័យសម្រាប់ក្រុមហ៊ុនប៉ុន្តែអ្វីត្រូវបានប្រែប្រួលនៅក្រោយពេលដែលកុំព្យូទ័រ Macintosh ត្រូវបានចេញលក់នៅលើទីផ្សារហើយមិនទទួលបានជោគជ័យដោយការរំពឹងទុកការរចនានិងផលិតកុំព្យូទ័រ Macintosh គឺជាគម្រោងដែលស្ថិតក្រោមការគ្រប់គ្រងផ្ទាល់របស់ Steve Jobs Steve Jobs ធ្លាប់បានអះអាងថានឹងធ្វើឲ្យ Macintosh នេះក្លាយជាកុំព្យូទ័រដ៏ល្អអស្ចារ្យបំផុតមួយដែលគេមិនធ្លាប់ឃើញពីមុនមកក៏ប៉ុន្តែនៅពេលដែលចេញលក់ដំបូងនៅក្នុងឆ្នាំ1984 Macintosh ពិបាកនឹងរកទីផ្សារដោយសារតែវាជាកុំព្យូទ័រដែលមានតម្លៃថ្លៃតែល្បឿនយឺតហើយលើសពីនេះទៅទៀត software របស់ Macintosh ក៏មានតិចតួចចំណែកឯ software របស់ក្រុមហ៊ុនផ្សេងក៏មិនអាចយកមកប្រើប្រាស់នៅលើ Macintosh បានបរាជ័យរបស់ Steve Jobs ក្នុងការរចនាម៉ាស៊ីនកុំព្យូទ័រ Macintosh នេះបានបង្កើតឲ្យមានភាពតានតឹងយ៉ាងខ្លាំងនៅក្នុងជួរឋានៈដឹកនាំរបស់ Apple រហូតឈានដល់ការដកតំណែង Steve Jobs ដែលជាស្ថាបនិកក្រុមហ៊ុននៅក្នុងឆ្នាំ1985មួយឆ្នាំក្រោយការចេញលក់របស់កុំព្យូទ័រ Macintosh តែមិនបានជោគជ័យក្រុមប្រឹក្សារដ្ឋាភិបាលក្រុមហ៊ុន Apple បានសម្រេចដកតំណែង Steve Jobs លែងឲ្យមានតួនាទីអ្វីទាំងអស់នៅក្នុងការរចនាផលិតផលឬចាត់ចែងកិច្ចការផ្សេងទៀតនៅក្នុងក្រុមហ៊ុនប៉ុន្តែ Steve Jobs នៅរក្សាមុខតំណែងជាប្រធានក្រុមហ៊ុនក៏ប៉ុន្តែជាប្រធានដែលមានតែឈ្មោះតែគ្មានអំណាច Steve Jobs មិនសុខចិត្តក៏បានដើរចេញពីក្រុមហ៊ុនដោយបានលក់ចេញចំណែកហ៊ុនទាំងអស់ដែលលោកមាននៅក្នុងក្រុមហ៊ុនព្រមទាំងបាននាំមនុស្សចំណិតមួយចំនួនចេញពីក្រុមហ៊ុន Apple ដើម្បីទៅបង្កើតក្រុមហ៊ុនថ្មីមួយទៀតគឺក្រុមហ៊ុន Next ដែលរកស៊ីខាងផលិតម៉ាស៊ីនកុំព្យូទ័រពិសេសសម្រាប់ប្រើលើវិស័យអប់រំ
ពីដំបូង Steve Jobs បានដាក់ទុនផ្ទាល់ខ្លួនចំនួន7លានដុល្លារនៅក្នុងក្រុមហ៊ុនដែលទើបនឹងបង្កើតថ្មីនេះក៏ប៉ុន្តែបានតែមួយឆ្នាំដើមទុនក៏អស់ហើយ Next ក៏មិនទាន់បានចេញផលិតផលអ្វីមួយទាំងអស់ដើម្បីដាក់លក់នៅលើទីផ្សារ Steve Jobs ក៏បានសម្រេចចិត្តបើកចំហទទួលដៃគូវិនិយោគឲ្យមកដាក់ទុនជាថ្នូរនឹងចំណែកក្រុមហ៊ុនដូចជាអ្វីដែលលោកធ្លាប់បានធ្វើកាលពីពេលបង្កើតក្រុមហ៊ុន Apple ដំបូងហើយដោយសារតែគេឈ្មោះដែលលោកបានបន្សល់ទុកពី Apple នេះទីចប់ក៏មិនមានចំណោទអ្វីនោះទេក្នុងការស្វែងរកដៃគូវិនិយោគក៏ប៉ុន្តែការរកបានដៃគូវិនិយោគដោយស្រួលក៏មិនប្រកាសដែរថាមុខជំនួញនឹងទទួលបានជោគជ័យStill Job បានចំណាយពេល5ឆ្នាំទើបអាចរចនានិងផលិតផលកុំព្យូទ័រ Next ដែលទៅដាក់លក់នៅលើទីផ្សារបានហើយកុំព្យូទ័រដែលចេញលក់ដំបូងនៅក្នុងឆ្នាំ1990ត្រូវបានគេទទួលស្គាល់ថាជាកុំព្យូទ័រដែលមានរូបរាងក៏ស្អាតហើយបច្ចេកវិទ្យាក៏ល្អប៉ុន្តែបញ្ហាចោទដ៏ធំមួយនោះគឺតម្លៃតែមួយគ្រឿងថ្លៃរហូតទៅដល់ 10,000 ដុល្លារសហរដ្ឋអាមេរិកជាលទ្ធផលកុំព្យូទ័រនេះមិនអាចជ្រៀតចូលទៅក្នុងទីផ្សារប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនផ្សេងទៀតបានហើយ3ឆ្នាំក្រោយមកនៅឆ្នាំ1993 Nick ក៏បានសម្រេចចិត្តបោះចោលគម្រោងផលិតកុំព្យូទ័រនេះចោលហើយងាកទៅផ្ដោតតែលើការផលិតកម្មវិធីកុំព្យូទ័រវិញនៅឆ្នាំ1994ទើបក្រុមហ៊ុន Next អាចរកប្រាក់ចំណូលបានជាលើកទី1ក្រោយពីបានបង្កើតនិងមានដំណើរការអស់រយៈពេល7 10ឆ្នាំសម្រាប់ Steve Jobs មុខជំនួញនៅក្នុងក្រុមហ៊ុន Next អាចរាប់ថាជាបរាជ័យមួយបើធៀបនឹងអ្វីដែលលោកធ្លាប់បានធ្វើនៅក្នុងក្រុមហ៊ុន Apple នាពេលកន្លងមកក៏ប៉ុន្តែនៅក្រោយពីការដើរចេញពីក្រុមហ៊ុន Apple Steve Jobs មិនមែនមានតែមុខជំនួញនៅក្នុងក្រុមហ៊ុន Next មួយនោះតែប៉ុណ្ណោះទេនៅក្នុងឆ្នាំ1986មួយឆ្នាំក្រោយពីបានដើរចេញពីក្រុមហ៊ុន Apple ទៅបង្កើតក្រុមហ៊ុន Next Steve Jobs ក៏ចំណាយលុយ10លានដុល្លារសហរដ្ឋអាមេរិកដើម្បីទិញយកក្រុមហ៊ុនមួយទៀតដែលមានឈ្មោះថា PhilAir ដែលជំនាញខាងការផលិតគំនូរជីវចលដោយប្រើកុំព្យូទ័រហើយការពីមុនគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះនៃក្រុមហ៊ុន Lucasfilm ដែលជាក្រុមហ៊ុនផលិតភាពយន្តដ៏ល្បីល្បាញគឺរឿងសង្គ្រាមផ្កាយ Star Wars ប្រមាណជា7 10ឆ្នាំក្រោយពី Steve Jobs បានទិញយកពី Lucasfilm ក្រុមហ៊ុន Pixarបានក្លាយទៅជាក្រុមហ៊ុនឈានមុខគេមួយខាងផលិតភាពយន្តគំនូរជីវចលនៅក្នុងឆ្នាំ1995 Pixar បានផលិតភាពយន្តគំនូរជីវចលដ៏ល្បីល្បាញមួយឲ្យក្រុមហ៊ុន Disney គឺ Toy Story ដែលនៅពេលនោះត្រូវបានគេចាត់ទុកថាជាភាពយន្តគំនូរជីវចលដំបូងបង្អស់ដែលផលិតចេញពីកុំព្យូទ័រសុទ្ធសាធតាំងពីដើមរហូតមកដល់ចប់ក្រៅពីរឿង Toy Story ដែលមានជាច្រើនវគ្គក្រុមហ៊ុន Pixar ក៏បានផលិតភាពយន្តគំនូរជីវចលដ៏ល្បីល្បីជាច្រើនផ្សេងទៀតដែលឲ្យក្រុមហ៊ុន Disney មុននឹងត្រូវបាន Steve Jobs លក់ទៅឲ្យក្រុមហ៊ុននេះផ្ដាច់ទៅឲ្យ Disney ទាំងស្រុងនៅក្នុងឆ្នាំ2006តាមការពិតមុខជំនួញដែលបានជួយឲ្យ Steve Jobs ក្លាយជាមហាសេដ្ឋីមានលុយរហូតដល់រាប់ពាន់រយលានដុល្លារជាលើកដំបូងមិនមែន Apple នោះទេគឺក្រុមហ៊ុន Pixar ដែលបានបោះមូលបត្រលក់ជាសាធារណៈជាលើកដំបូងនៅក្នុងឆ្នាំ1995ហើយចំណែកភាគហ៊ុន Steve Jobs គឺមាននៅក្នុងក្រុមហ៊ុន Pixar នៅពេលនោះគឺមានតម្លៃសរុបរហូតដល់ទៅ1200លានដុល្លារសហរដ្ឋអាមេរិកពោលគឺ75ដងច្រើនជាងតម្លៃនៃចំណាយភាគហ៊ុន
ដែល Steve Jobs មាននៅក្នុងក្រុមហ៊ុន Apple កាលពីបោះមូលបត្រលក់ជាលើកដំបូងដែលមានត្រឹមតែប្រមាណជា250លានដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះលើសពីនេះទៅទៀតនៅពេលដែលក្រុមហ៊ុន Fisher ត្រូវបានលក់ផ្ដាច់ទៅឲ្យក្រុមហ៊ុន Disney នៅក្នុងឆ្នាំ2006 Steve Jobs ទទួលបានចំណែកហ៊ុនដល់ទៅ 7% នៅក្នុងក្រុមហ៊ុន Disney ដែលមានតម្លៃជាទឹកប្រាក់រហូតដល់ទៅ74,000,000 ដុល្លារសហរដ្ឋអាមេរិកហើយនៅពេលនោះ Steve Jobs ក៏បានក្លាយទៅជាបុគ្គលដែលមានចំណែកហ៊ុនច្រើនជាងគេបង្អស់នៅក្នុងក្រុមហ៊ុន Disney ពោលគឺច្រើនជាងអគ្គនាយកក្រុមហ៊ុនហើយច្រើនជាងក្រុមគ្រួសារត្រកូល Disney ដែលជាស្ថាបនិកដើមរបស់ក្រុមហ៊ុនទៅទៀត